ឲ្យយើងអឺណាស់ដងធំប្រព័ន្ធតម្រៃទៅក៏នៅក្រាំងក្រោមនិយាយត្រប់ត្រែហ៎ឯងហើយអេនេះទុកកាមេរ៉ាទេអូយមើលវិញឯងទៀតណែគាត់ទុកខ្ញុំឲ្យទីកាមេរ៉ាជួយដាក់ទៅអស់រួមគ្នានឹងអានឹងដាក់មកវែកមកវែកអើអាមួយប្អូនអាមួយនេះវាផ្សេងគ្នាmom damn it